ាល់នឹងជាបរដ្ឋប្រទេសឃើញក្មេងស្រីម្នាក់ក្នុងស្ថានភាពដូចជាត្រូវថ្នាំបាទករណីត្រូវថ្នាំដូចជាមានច្រើនគឺករណីត្រូវថ្នាំដោះគ្រឿងអលង្ការហើយករណីយកទ្រព្យសម្បត្តិអ្វីផ្សេងៗនោះស្ត្រីលក់បាយម្នាក់បើកទ្វារផ្ទះប្រទេសឃើញនារីវ័យក្មេងម្នាក់មានអាការៈភ័យញ័រទត្រើកញាក់អាវអត់មានបាទហើយក៏ចង់បាទហើយមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង5ព្រឹកថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014នេះនារីវ័យក្មេងមិនត្រូវបានអ្នកណាស្គាល់ឈ្មោះនោះទេសម្បុរខ្មៅស្រអែមដែលមានអាយុប្រហែលជា18ឆ្នាំពាក់អាវយឺតត្រេអ៊ីខោខ្លីស្លៀកខោកប៊យប្រាប់ថានៅខេត្តស្វាយរៀងបើតាមសម្ដីស្ត្រីម្នាក់ឈ្មោះថាម៉ាប់អាយុ33ឆ្នាំមុខរបរជាអ្នកលក់បាយស្នាក់នៅកន្លែងកើតហេតុបាននិយាយដឹងថាបន្ទាប់ពីពួកគេបើកទ្វារផ្ទះដើម្បីលក់ដូរនៅវេលាម៉ោង5ព្រឹកថ្ងៃទី22ស្រាប់តែប្រទះឃើញក្មេងស្រីខាងលើនៅឈរចាំច្រកមុខផ្ទះរបស់គាត់ហើយអាការៈភ័យញាប់ញ័រពាក់អាវអត់បាទហើយអត់មានលាកខោទៅទៀតអូហើយមានថងក្អែកញ្ចាស់មួយគឺមួយកំភ្លែតែម្ដងហើយបន្ទាប់ពីសាកសួរហើយនាងនៅតែមិននិយាយស្ដីសមរេចបានផ្ញើទុកប្រជាពលរដ្ឋរហូតដល់ល្ងាចត្រូវបានកងរាជវរហ័តរាជធានីភ្នំពេញបញ្ជូនទៅមជ្ឈមណ្ឌល